ប៊ិច2025រំលោះប្រចាំខែត្រឹមតែ60ដុល្លារត្រៀម2025រំលោះប្រចាំខែត្រឹមតែ70ដុល្លារស្កូពី2025រំលោះប្រចាំខែត្រឹមតែ80ដុល្លារបងណាខ្លះកំពុងតែមានតម្រូវការចង់បង់រំលោះជាមួយនឹងម៉ូតូថ្មីគ្រប់ model កាន់តែមានភាពងាយស្រួលមិនថាបងបងជាអ្នកធ្វើការបើកប្រាក់ខែតាមរយៈធនាគារឬក៏ប្រាក់សុទ្ធនោះទេសិក្សាត្រឹមតែ2ម៉ោងគឺអាចយកម៉ូតូទៅជិះបានហើយចំពោះឯកសារវិញបងបងដែលជាអ្នកធ្វើការគឺត្រូវមានអត្តសញ្ញាណប័ណ្ណសៀវភៅគ្រួសារនិងលិខិតបញ្ជាក់ប្រាក់ខែចំពោះបងបងដែលជាអ្នករកស៊ីវិញត្រូវមានអត្តសញ្ញាណប័ណ្ណជាមួយនឹងសៀវភៅគ្រួសារបើមិនមានសៀវភៅគ្រួសារក៏អាចយកសំបុត្រកំណើតមកជំនួសបានដូចគ្នាមិនថាបងទិញដាច់ឬក៏បងរំលោះតម្លៃដូចគ្នានិងការបន្ថែមជូនក៏មានដូចគ្នាការបង់រំលោះសុទ្ធ100%ជាមួយនឹងអត្រាការប្រាក់ទាបនិងអាចបង់បានរហូតដល់60ខែកាតគ្រីដាក់ឈ្មោះអតិថិជនផ្ទាល់និងមានការធានាជូនរយៈពេល2ឆ្នាំឬក៏24,000គីឡូពីខាងក្រុមហ៊ុនផងដែរទីតាំងហាងលក់ម៉ូតូពេជ្រសម្បូរមានអាសយដ្ឋាននៅផ្លូវ206កែ105ភូមិតាខ្មៅសង្កាត់តាខ្មៅក្រុងតាខ្មៅខេត្តកណ្ដាលតោះនៅចាំអីទៀតដាក់ពាក្យបង់រំលោះឥឡូវនេះនឹងទទួលបានការបន្ថែមជូនពិសេសបងបងអាចធ្វើការទំនាក់ទំនងតាម Facebook Page ផ្លូវការរបស់ហាងលក់ម៉ូតូពេជ្រសម្បូរបានឬក៏អាច chat តាម Telegram ដែលមានលេខទូរស័ព្ទ067 78 87និង88ជារៀងរាល់ម៉ោងធ្វើការសូមអរគុណ។